សូមគោរពជំរាបសួរប្រិយមិត្តដែលនិយមតាមដានស្ដាប់ព័ត៌មានតាមបណ្ដាសង្គម YouTube ទាំងអស់គ្នាថ្ងៃនេះ Channel ខ្ញុំបាទសូមជូនព័ត៌មានថ្មីមួយទើបតែថ្មីថ្មីបាញ់មិញនេះញាក់សាច់តោះមកមើលវិឡានីជើមតម្លៃ $200,000ដែលសាងសង់បាន 65% ទាំងអស់គ្នាបាទអញ្ជើញមកទស្សនាទាំងអស់គ្នាដើម្បីឲ្យការណែនាំច្បាស់សូមមេត្តាជួយ Subscribe និង Like ដើម្បីទទួលបាននៅចំណេះដឹងនិងព័ត៌មានថ្មីថ្មីពី Channel ខ្ញុំបាទអតីតតារាកំ pl ែងវ័យក្មេងផ្លាស់ខ្លួនមកជាតារាចម្រៀងនាជើមបច្ចុប្បន្នគេសង្កេតឃើញថាទទួលបានការគាំទ្រយ៉ាងខ្លាំងពីសំណាក់បណ្ដាFriend ជាច្រើនមិនថាដែលនៅក្នុងស្រុកឬក្រៅស្រុកនោះទេក្នុងនោះរាល់ក្បត់ចម្រៀងរបស់តារាវ័យក្មេងរូបនេះអាចនិយាយបានថាមានការពេញនិយមខ្លាំងពីមិត្តជួយវាវ័យច្រើនមែនតែនតាំងពីញាក់កន្ត្រាក់អារម្មណ៍និងមនោសញ្ចេតនាយ៉ាងណាមិញបាននិយាយពីជីវិតឯកជនរបស់តារារូបនេះវិញនាយជើងក៏ត្រូវបានមហាជនជាច្រើនមើលឃើញថាការរស់នៅហាក់មានភាពស៊ីមីឡាយខ្ពស់ទាំងផ្ទះរថយន្តរបស់របរប្រើប្រាស់មិនចាញ់ទៅនឹងតារាដទៃឡើយជាក់ស្ដែងការប្រមាណសប្តាហ៍មុននេះតារាវ័យក្មេងនាយជើងក៏ធ្លាប់បានបង្ហើបប្រាប់មកកាន់ខ្មែរលោតរួចមកហើយថាពាក់ព័ន្ធទៅនឹងតម្លៃផ្ទះវិឡាដែលលោកបាននឹងកំពុងសាងសង់ផងដែរប៉ុន្តែអ្វីដែលគួរឲ្យចាប់អារម្មណ៍នោះថ្មីថ្មីនេះផ្អែកតាមករណី Facebook ឪពុករបស់លោកក៏បានបង្ហោះទិដ្ឋភាពនៃការសាងសង់ផ្ទះវិឡាដ៏ធំស្កឹមស្កៃនេះនៅឯស្រុកកំណើតជាមួយនឹងការបញ្ជាក់ប្រាប់ថាគម្រោងផ្ទះទាំងមូលទើបតែសម្រេចបាន 65% ប៉ុណ្ណោះគួររំលឹកផងដែរថាទំហំទឹកប្រាក់តារាចម្រៀងរូបនេះបានត្រៀមចំណាយដល់ទៅ$200,000អាមេរិកឯណោះក្នុងការសាងសង់ផ្ទះវិឡាមួយនេះឡើងនេះបើតាមការបញ្ជាក់ពីនាយជើងធ្លាប់បានរៀបរាប់មកកាន់ខ្មែរលោតកាលពីប្រមាណខែកន្លងទៅនេះបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe និង Like ចំណែកខ្ញុំបាទសូមអរគុណនិងសូមគោរពលា